Kun cho chọc công sát rùa nơi chỉ mùi mà đai cầm priêu bốc tăng bị khmênh. Nẹ phùm rùa nơi đòi ca phê khlai chạp tăng bị miên ca vì bà hà bị sát cho chọc. Tại cho chọc công sát mần bàn thơ đòi ca tăng chật nụ tế. Vì chỉ bần đá xa đại kê tử tụ bàn bị chiêm rồi bỏ bốc luôn. Tỏ trong chỉ điệp chọc ba cư miên ở khăn ông rương đại miên châm nón trường thá. Werewolf the beast among us. Rư miên này tha cho chọc nơi khăn ông châm nón bụi dương. Xôm rì rì tù xa ná chỉ mùi nâng admin âm thi tiếng ọc nì. Xôm mọc ôn. ចាប់ផ្ដើមនៅសាច់រឿងនៅក្នុងសតវត្សរ៍ទី19យើងឃើញនារីដ៏ស្រស់ស្អាតម្នាក់កំពុងតែរត់គេចពីអវ័យម្យ៉ាងនៅក្នុងព្រៃនៅពេលយប់ស្ងាត់តែម្នាក់ឯងហើយមួយសន្ទុះស្រាប់តែនាងជន់អន្ទាក់ដែលគេបានដាក់សម្រាប់ចចកព្រៃប៉ុន្តែនាងរត់ទៅគឺដូចជាមានអវ័យម្យ៉ាងជួយនាងឲ្យគេចផុតពីអន្ទាក់ទាំងអស់ហ្នឹងគឺថាមិនត្រូវនាងនោះទេចំណែកបរមម្នាក់គាត់បានឮសំឡេងដូចជាមានអវ័យរត់មកពីក្នុងព្រៃគាត់គិតច
ចចកសបានយកបន្តោងខ្សែករូបចចកមួយទៅឲ្យកូនប្រុសនិងប្រាប់ថាកូនត្រូវតែក្លាហានកុំភ័យខ្លាចហើយគណៈពេលនារីនោះមកដល់ផ្ទះពួកគេនាងក៏បាននិយាយថាជួយខ្ញុំផងព្រះច័ន្ទពេញវងឥឡូវហើយគាត់ក៏បានដឹងភ្លាមថានាងជាមនុស្សចចកហើយក៏បានយកកំភ្លើងតម្រង់បាញ់ទៅនាងភ្លាមៗនៅពេលព្រះច័ន្ទចាប់ដើមរះពេញវងភ្លាម ប្រពន្ធរបស់គាត់ក៏បានត្រូវស្លាប់មួយរំពេចហើយចំណែកគាត់ក៏បានត្រូវចចកវាយប៉ាងចេញមកក្រៅផ្ទះភ្លាមៗនៅសល់តែកូនប្រុសត្រូវប្រឈមមុខជាមួយនឹងចចកនោះដោយចាំពាក្យម្ដាយផ្ដាំទីបំផុតចចកញីនោះក៏បានត្រូវឆេះស្លាប់ក្រោមស្នាដៃរបស់កូនប្រុសពួកគេរំលងបាន25ឆ្នាំក្រោយមកគឺមានបរមម្នាក់ដែលគាត់មានឈ្មោះថាឆាល គឺជាក្មេងប្រុសដែលបានសម្លាប់ចចកញីមួយក្បាលកាលពី25ឆ្នាំមុននោះឯងហើយឥឡូវគាត់បានក្លាយជាមេក្រុមដែលដឹកនាំក្រុមប្រមាញ់មនុស្សចចកហើយសមាជិករបស់គាត់គឺមានដូចជាស្តេហ្វិននីកូឡាស់យ៉ាងវូមែនហើយនិងហ្វេងពួកគេក៏បានជជែកគ្នាបានមួយសន្ទុះក៏មានអ្នកភូមិមួយក្រុមបានរត់មកស្រែកប្រាប់ពួកគេទាំងផិតភ័យថាមានសត្វចចកវាយប្រហារនៅក្នុងភូមិកាលពីយប់មិញហើយបរិភោគម្នាក់ក៏បានយកក្រដាសដែលគេបានបិទប្រកាសហ្នឹងឲ្យឆាលម
ដែលមានឈ្មោះថាវ៉ាដូម៉ានៅពេលព្រឹកឡើងដានីយ៉ែលក៏តែងតែត្រូវលាម្ដាយទៅរៀនជំនាញពេទ្យនៅក្នុងភូមិជាមួយនឹងដុកទ័រម្នាក់ដែលម្ដាយគាត់នឹងបានផ្ដាំផ្ញើគឺនៅមិនឆ្ងាយពីផ្ទះរបស់គេប៉ុន្មានទេចំណែកឆាលនិងគ្នាគ្នារបស់គាត់ក៏កំពុងតែរៀបចំធ្វើដំណើរទៅភូមិត្រាវិកូនោះឯងបន្ទាប់មកមុននឹងទៅរៀនវិជ្ជាពេទ្យរបស់ខ្លួនដានីយ៉ែលក៏តែងតែមកជួបនឹងនារីម្នាក់ដែលគាត់ស្រឡាញ
ងគឺជាកូនអ្នកមានម្នាក់នៅក្នុងភូមិហើយនារីស្រស់ស្អាតដែលដានីយ៉ែលស្រឡាញ់នោះគឺនាងមានឈ្មោះថាអ៊ីវ៉ាអ៊ីវ៉ាក៏ប្រាប់ទៅដានីយ៉ែលថាគេមិនគួរមកជួបនាងពេលនេះទេព្រោះតែឪពុកនាងនៅផ្ទះនៅឡើយគឺមិនទាន់បានចេញទៅក្រៅធ្វើការនោះទេហើយដានីយ៉ែលគេក៏ប្រាប់ថាគេមកដើម្បីចង់ដឹងថានាងមានសុវត្ថិភាពប៉ុណ្ណោះហើយមិនទាន់និយាយចប់ផងស្រាប់តែឮអាមេក្រាយីរត់ទៅគ្នាសាសងបន្តិចបានហើយដានីយ៉ែលក៏បានបញ្ញាប់ប្រាប់កន្លែងណាត់ជួបគ្នានិងរត់ទៅវិញយ៉ាងលឿនតែម្ដងហ៊ានទៅនៅដឹងតែស៊ីគ្រាប់រំសេវហើយបាញ់គ្នាមួយគ្រាប់បង្អល់ទៀតហើយអ្នកទាំងអស់គ្នាបើស្រឡាញ់កូនគេប៉ះឲ្យគេលេងសុទ្ធតែកំភ្លើងអញ្ចឹងហ៊ានតាក់តងអត់ចំណែកឆាលនឹងគ្នាគ្នានៅពេលដែលទៅដល់ផ្លូវកាត់ព្រៃស្រាប់តែឃើញរទេះសេះមួយបោចេញមកហើយឃើញសុទ្ធតែមានមនុស្សស្លាប់ដែលមើលទៅគឺដូចជាចចកវិប្រហាហើយយើងមកមើលអ៊ីវ៉ាវិញនាងក៏បានមកជួបតាមការណាត់របស់ដានីយ៉ែលនៅវិហារបាក់បែកមួយនាងក៏ខំស្រែកហៅដានីយ៉ែលយ៉ាងណាក៏នៅតែមិនឃើញហើយបន្ទាប់មកនាងក៏បានដើរចូលទៅមើលខាងក្នុងហើយអ៊ីវ៉ានាងមិនបានខ្លាចញញើទេដើម្បីមនុស្សដែលនាងស្រឡាញ់នៅពេលនោះដូចជាមាននរណាកំពុងតែលបមើលនាងហើយតាមពិតគឺជាដានីយ៉ែលដែលគេបានលោលេងជាមួយនឹងនាងហើយគេក៏បាននិយាយថាពេលណាគេរៀនចប់ខ្លាចជាដុកទ័រល្អម្នាក់ប្រចាំភូមិឪពុកនាងនឹងពេញចិត្តគេអ៊ីវ៉ានាងក៏បានតបទៅវិញថាយ៉ាងណានាងជឿជាក់នៅលើសមត្ថភាពគេដែលអាចធ្វើបានខណៈពេលដែលកំពុងតែរោថើបគ្នាមួយខ្សឺតសំឡេងជួងនៅពេតដែលគេត្រូវទៅរៀននឹងក៏បានមិនលឺឡើងហើយអ៊ីវ៉ាក៏បានប្រាប់ថាឲ្យគេប្រញាប់ទៅក្រែងលោយឺតពេល
ចំណែកឆាលនិងគ្នាគ្នាក៏បានមកដល់ពាក់កណ្ដាលផ្លូវក៏ឃើញមានសាកសពជាច្រើនម្តងទៀតហើយស្របពេលនោះក៏លេចមុខបរមម្នាក់ដែលបានឆ្លងពឹសចចកហើយក៏ចង់ខ្លាចជាចចកដែរប៉ុន្តែឆាលក៏បានបាញ់មួយគ្រាប់ខ្ទេចក្បាលភ្លាមៗហើយយ៉ាងប៊ូមែនក៏បានបាញ់ភ្លើងដុតកំទេចចោលសាកសពនឹងតែម្ដង ចំណែកមន្ទីរពេទ្យនិងភូមិដែលដានីយ៉ែលមករៀនសូត្រជាមួយនឹងដុកទ័រគឺនៅលើកំពូលភ្នំកណ្ដាលព្រៃយ៉ាងស្រស់ស្អាតដានីយ៉ែលក៏បានមកដល់ពេទ្យភ្លាមគេក៏ប្រទះឃើញសាកសពជាច្រើនដែលស្លាប់ដោយសារតែចចកវាប្រហារហើយពេលគេចូលទៅជួបនឹងដុកទ័រដែលម្ដាយគេបានផ្ដែផ្ដាំឲ្យរៀនសូត្រជាមួយដានីយ៉ែលក៏ត្រូវដុកទ័រស្ដីឲ្យដោយសារតែគេនឹងមករៀនយឺតយ៉ាវបន្ទាប់មកដុកទ័រក៏បានហៅគេទៅជួយមើលអ្នករងរបួ
ចាប់បានហើយហើយក៏មានបារម្ភម្នាក់ទៀតគាត់មានឈ្មោះថា Constable គឺជាមេភូមិម្នាក់ហើយក៏បានទៅពីនិតមើលនៅពេលដែលគេទាលុយថ្លៃកម្លាំងដែលគេខំចាប់បានភ្លាមនឹងឆាលក៏បានបាញ់ខ្សែធ្លាក់មកហើយដែលតាមពិតនឹងគឺវាគ្រាន់តែជាកូនឆ្កែចចកមួយប៉ុណ្ណោះឆាលក៏បានប្រាប់ថាបើគេចាត់ការចចកនោះបានតើហ៊ានចំណាយលុយមួយគុណនឹង 2 ថាគ្នាគ្នារបស់គេគឺគ្រប់គ្រាន់ហើយហើយឆាលក៏ប្រាប់តាគេថាគួរតែកុំទៅអីល្អជាងព្រោះវាមានគ្រោះថ្នាក់ណាស់បន្ទាប់មកដានីយ៉ែលក៏បានមកជួបជាមួយនឹងដុកទ័រនិងប្រាប់ទៅគាត់ថាគេនឹងចូលរួមជាមួយនឹងក្រុមប្រមាញ់ចចកលោកឆាលហើយគណៈហ្នឹងដុកទ័រក៏បានសួរតាគេថាគាត់ខំរកវិទ្យាល័យពេទ្យឲ្យគេបានរៀនហើយហេតុអីក៏ចង់ទៅធ្វើជាអ្នកប្រមាញ់ទៅវិញយ៉ាងណាដានីយ៉ែលនៅតែបង្ហាញពីការតាំងចិត្តរ
ៃនាងឲ្យបំរើគេឆាលក៏បានស្រែកប្រាប់ឲ្យគេដោះលែងភ្លាមបើចង់មានជីវិតរស់ហើយបន្តមកដានីយ៉ែលក៏នៅតែមកតាមអង្វរឆាលដើម្បីឲ្យគេចូលរួមដែរឆាលនៅតែប្រាប់ថាគេមិនអាចចូលរួមជាមួយនឹងគាត់ទេពេលចេញមកខាងក្រៅហាងវិញដានីយ៉ែលក៏នៅតែតាមរកគេនិងប្រាប់ថាខ្លួនជាអ្នកស្រុកទីនេះហើយក៏មានបទពិសោធន៍នឹងឃើញសាកសពដែលចចកវិប្រហានឹងជាច្រើនដែលគេអាចជួយបានខណៈភ្លាមនឹងស្តេហ្វិនក៏បានយកកូនកំបិតមួយមកគម្រាមគេហើយឆាលឃើញពីភាពជំនះរបស់ដានីយ៉ែលគាត់ក៏បានយល់ព្រមបន្ទាប់មកដានីយ៉ែលក៏បានយកផែនទីមកបង្ហាញទីតាំងជាច្រើនដែលគេបានគូសថាចចកធ្លាប់បានវិប្រហាទៅឲ្យឆាលមើលលុះដល់ពេលព្រឹកស្អែកឡើងអេវ៉ាក៏បានមកជួបជាមួយនឹងដានីយ៉ែលនឹងបានសួរទៅគេថាហេតុអីសម្រេចចិត្តធ្វើបែបហ្នឹងដានីយ៉ែលក៏បានបញ្យល់ទៅនាងថាគេខ្លាចជាដុកទ័រក៏ដើម្បីអ្នកភូមិហើយគេខ្លាចជាអ្នកបំាញ់ក៏ដើម្បីអ្នកភូមិប៉ុន្តែអេវ៉ាក៏បានសួរថាចុះគេធ្វើដើម្បីនាងដែរទេដានីយ៉ែលក៏ប្រាប់ថាយ៉ាងណាគេធ្វើទាំងដើម្បីនាងនិងអ្នកភូមិហើយគេក៏ប្រាប់ថាគេនឹងមិនកើតអីនោះទេបន្ទាប់មកពួកគេក៏បានរៀបចំចេញដំណើរមកនៅក្នុងព្រៃដើម្បីរៀបចំដំឡើងអន្ទាក់ធំៗដែលមានទាំងព្រួញយឺតនិងខ្សែទាញជើងចំណែកម្ដាយរបស់ដានីយ៉ែលក៏បានមកជួបជាមួយនឹងដុកទ័រថាថ្នាំដែលគាត់ឲ្យនឹងគឺប្រើដូចជាលេងត្រូវហើយដុកទ័រក៏បានយកដបថ្នាំចេញមកមួយទៀតដើម្បីឲ្យនាងប្រើសាកមើលហើយមិនទាន់ដឹងថាជាថ្នាំអីទេបន្ទាប់ពីពួកគេរៀបចំអន្ទាក់សម្រាប់ចចករួចហើយឆាលក៏ប្រាប់ឲ្យដានីយ៉ែលទៅយកសាច់សាកសពមួយចំនួនមកដាក់ឲ្យចចកនឹងធំក្លិនដើម្បីជាធ្នាក់ដានីយ៉ែលក៏ត្រឡប់មកដល់មន្ទីរពេទ្យវិញគេក៏បានចូលទៅដល់កន្លែងតម្កល់សពភ្លាមក៏ចាប់ផ្ដើមផ្លាស់យកដៃយកជើងនិងពវៀនពោះតាំងមួយរទេះនឹងបានអូសចេញយកមកខណៈពេលដែលដានីយ៉ែលអូសមកដល់ខាងក្រៅអ៊ីវ៉ាក៏បានខំតាមសម្លឹងមើលសកម្មភាពរបស់ដានីយ៉ែលដោយក្តីបារម្ភបន្ទាប់មកក៏បានមកជួបជាមួយនឹងយ៉ាងវូមែនហើយនាងកំពុងតែរៀបចំខ្លួនទៅប្រយុទ្ធនឹងចចកពេលហ្នឹងក៏បានពឹងឲ្យដានីយ៉ែលជួយរូតអាវឲ្យនាងស្របពេលដែលអ៊ីវ៉ានាងដើរមកឃើញបន្ទាប់មកអ៊ីវ៉ាក៏បានជួបជាមួយនឹងស្តេហ្វិនដោយចៃដន្យរួចគេក៏បានណែនាំឈ្មោះទៅនាងដោយឃើញនាងស្អាតស្តេហ្វិនក៏បានចាប់ផ្ដើមញ៉ែនាងតែម្ដងខណៈពេលហ្នឹងដានីយ៉ែលក៏បានលើសំឡេងអ៊ីវ៉ានិយាយហើយបន្ទាប់មកដោយសារតែចង់ឌឺទៅដានីយ៉ែលវិញនាងក៏ប្រាប់ឲ្យស្តេហ្វិនជួយជូននាងទៅផ្ទះដោយដានីយ៉ែលបានត្រឹមតែឈរមើលគេយកសង្សារចេញទៅមួយសន្ទុះក្រោយមកក្រុមរបស់ជេកើក៏បានចូលមកលោមមើលពួកគេដែរ
និងនិយាយប្រាប់ទៅកូនចៅទាំងសង្វឹងថាយប់ហ្នឹងយើងនឹងចាំស៊ីពេពួកគេដែលមានន័យថាពេលណាពួកគេចាប់បានពួកគេនឹងដណ្ដើមយកភ្លាមនៅពេលដែលស្តេហ្វិនជីសេះនាំអេវ៉ាមកដល់ផ្ទះភ្លាមទៅគេភ្ញាក់ផ្អើលដឹងថានាងស្អាតហើយជាកូនអ្នកមានទៀតបន្ទាប់មកនាងក៏បាននិយាយអរគុណទៅគេលុះដល់ពេលយប់ឡើងឆាលនិងសមាជិកក្រុមក៏បានមកត្រៀមចាំស្ទាក់ចចកនៅកន្លែងដែលពួកគេបានដាក់អន្ទាក់នោះឯងចំណែកខនស្តេបលដែលជាមេភូមិគេក៏បានត្រៀមកំភ្លើងសម្រាប់ការពារខ្លួនដែរហើយភ្លាមនឹងជំងឺឆ្កួតជ្រូករបស់គេក៏បានរើឡើងចំណែកអ៊ីវ៉ាក៏កំពុងតែដើររកឪពុកព្រោះតែមិនទាន់បានឃើញឪពុកតាំងពីនាងមកដល់ផ្ទះវិញហើយយើងក៏លេចមកមើលរបស់ក្រុមជេកើវិញក៏កំពុងតែដើរលោបលោបចាំវាប្រហារស្ទាក់ចចកដែរប៉ុន្តែចចកកំពុងតែសម្លឹងឃើញពួកគេមុនមួយសន្ទុះក្រោយមកមនុស្សចចកក៏មិនបានវាប្រហារទៅលើពួកគេទេគឺគេគ្រាន់តែមកចាប់សត្វបក្សីមួយក្បាលស៊ីប៉ុណ្ណោះហើយភ្លាមនឹងក្រុមជេកើក៏បានកលេចឃើញមនុស្សចចកភ្លាមពួកគេក៏បានងើបរត់ទៅតាមបាញ់ភ្លាមៗប៉ុន្តែគឺងើបដូចទៅចូលលន្ទាក់របស់ក្រុមឆាលទាំងអស់មួយសន្ទុះក្រោយមកនៅរស់តែជេកើម្នាក់នោះទេបន្ទាប់មកឆាលក៏បាននិយាយថាចចកនេះគឺវាពិតជាឆ្លាតដូចមនុស្សអញ្ចឹងហើយយើងក៏លេចមកមើលនៅក្នុងហាងស្រាម្ដាយដានីយ៉ែលវិញបុរសម្នាក់ដែលតែងតែចង់ញ៉ែញ៉ងម្ដាយរបស់ដានីយ៉ែលនោះក៏ត្រូវចចកមកវាយប្រហារពួកគេភ្លាមៗខណៈចចកហក់ចេញមកភ្លាមដានីយ៉ែលក៏បានភ្ញាក់ពីដេកព្រើតហើយគេក៏បានទាញកូនកំបិតរត់ទៅរកផ្ទះអ៊ីវ៉ាដើម្បីឲ្យនាងជួយខណៈចចកកំពុងតែដេញតាមពីក្រោយគេដែរនៅពេលដែលមកដល់ផ្ទះអ៊ីវ៉ាភ្លាមគេក៏បានស្រែកហៅនាងឲ្យបើកទ្វារហើយនៅខណៈហ្នឹងតែតាមពិតវាគ្រាន់តែជាការយល់សប្តិរបស់ដានីយ៉ែលប៉ុណ្ណោះបន្ទាប់ពីការវាយប្រហារជាច្រើនលើកច្រើនសារមនុស្សនៅក្នុងភូមិដែលគេសង្ស័យថាជាមនុស្សចចកគឺត្រូវគេចាប់យកមកឃុំទាំងអស់ដើម្បីទុកតាមដានហើយឪពុករបស់អ៊ីវ៉ាក៏ត្រូវគេសង្ស័យផងដែររួមទាំងម្ដាយរបស់ដានីយ៉ែលក៏ត្រូវគេសង្ស័យនឹងចាប់យកទៅខណៈពេលដែលដានីយ៉ែលកំពុងតែរៀនបាញ់កំភ្លើងស្តេហ្វិនក៏បានមកនិយាយឌឺដងថាមិត្តស្រីរបស់គេកំពុងតែលងស្រឡាញ់ខ្លួនហើយហើយដានីយ៉ែលក៏បានតបទៅវិញថាគេនៅតែជឿជាក់លើនាងថាមិនអាចរើសយកស្តេហ្វិនជំនួសគេទេបន្តមកក៏ឃើញជេកើដែលជាមេក្រុមប្រម៉ាញ់ម្នាក់ដែរហើយគ្នារបស់គេស្លាប់ចោលអស់ហើយក្រុមរបស់ឆាលក៏បានចាប់យកគេមកដើម្បីធ្វើជានុយតាក់មនុស្សចចកនៅពេលយប់ឡើងហើយអ្នកដែលគេចាប់ឃុំទាំងអស់ហ្នឹងមួយសន្ទុះក្រោយមកមេភូមិម្នាក់ដែលមានឈ្មោះថា Constable ហ្នឹងជំងឺឈឺជ្រូករបស់គាត់ក៏បានរើឡើងដោយអ្នកយាមស្មានតែគេបំរុងតែប្រែខ្លួនទៅជាចចកពួកគេក៏បានបាញ់សម្លាប់ចោលទាំងអស់រួមទាំងឪពុកអ៊ីវ៉ាតែម្ដងហើយយើងក៏លេចមកមើលក្រុមរបស់ឆាលវិញពួកគេកំពុងតែត្រៀមស្វាគមន៍មនុស្សចចកមកដល់ខណៈពេលហ្នឹងមនុស្សចចកក៏បានហក់ចូលមកភ្លាមបន្ទាប់មកចចកក៏បានហក់ឡើងទៅខាងលើហើយមួយសន្ទុះបែរជានៅពីក្រោយឆាលគេក៏បានបាញ់ត្រូវចចកមួយគ្រាប់ហើយចចកក៏បានហក់មកតាមគេដែរប៉ុន្តែវាមិនបានសម្លាប់ឆាលនោះទេធ្វើឲ្យគេឆ្ងល់យ៉ាងខ្លាំងខណៈពេលដែលគ្នារបស់ឆាលក៏បាននាំគ្នាមកជួយនៅពេលដែលឃើញពួកគេព្រួតគ្នាមកច្រើនមនុស្សចចកក៏បានរត់គេចខ្លួនទៅវិញតែម្ដងគ្នារបស់ឆាលមិនមាននរណាត្រូវចចកវាប្រហារទេលើកលែងតែជេកើគឺត្រូវស្លាប់តែម្នាក់ឯងបន្ទាប់មកឆាលក៏មានអារម្មណ៍ថាចចកនោះគឺវាមិនចង់សម្លាប់ពួកគេនោះទេខណៈហ្នឹងស្តេហ្វិនក៏បាននិយាយថាចចកហ្នឹងគេសង្ស័យទៅលើដានីយ៉ែលព្រោះការវាប្រហារទាំងពីរលើកគឺមិនដែលឃើញដានីយ៉ែលបង្ហាញខ្លួននោះទេតាល់តែព្រឹកឡើងបានគេបង្ហាញខ្លួនចំណែកដានីយ៉ែលក៏បានភ្ញាក់ពីដេកទាំងសម័យឃើញចចកហើយរាងកាយរបស់គេចាប់ផ្ដើមឈឺចាប់ហើយនឹងឃើញស្នាមដូចជាចចកវាប្រហារកាលពីយប់មិញទើបគេសម័យឃើញទិដ្ឋភាពទាំងអស់កាលពីយប់មិញនឹងឯងទីបំផុតគេក៏ដឹងច្បាស់ថាខ្លួនឯងនឹងជាចចកដែលគ្រប់គ្នាក្នុងភូមិតែងតែភ័យខ្លាចទៅវិញហើយនៅព្រឹកនឹងដែរអ៊ីវ៉ាក៏បានរត់មកមើលឃើញឪពុករបស់នាងគឺត្រូវគេសម្លាប់ព្រោះតែគេគិតថាជាមនុស្សចចកដែលធ្វើឲ្យនាងខឹងយ៉ាងខ្លាំងចំណែកដានីយ៉ែលក៏មិនអស់ចិត្តក៏បានទៅសួរម្ដាយថានេះជាការពិតឬយ៉ាងណាម្ដាយដានីយ៉ែលក៏បានសុំអង្វរគេឲ្យនាំគ្នារត់គេចចេញពីភូមិហ្នឹងទៅរកកន្លែងផ្សេងរស់នៅប៉ុន្តែដានីយ៉ែលគេមិនបានចង់ទៅណានោះទេគេក៏បានរត់ទៅរកដុកទ័រចំណែកឆាលក៏បានមកឲ្យលោកដុកទ័រព្យាបាលរបួសដៃឲ្យហើយបន្ទាប់មកគេក៏បានសួរទៅដុកទ័រថាស្គាល់ដានីយ៉ែលតាំងពីពេលណាគាត់ក៏ប្រាប់ថាស្គាល់គេតាំងពីតូចម្ល៉េះហើយលោកដុកទ័រក៏បានសង្ស័យឆាលគេប្រហែលជាអាចនឹងដឹងថាដានីយ៉ែលគឺជាអ្វីហើយមួយសន្ទុះក្រោយមកឆាលក៏បានមកជួបនឹងដានីយ៉ែលនិងសង្ស័យថាគេជាមនុស្សចចកហើយស្រាប់តែភ្លាមហ្នឹងលោកដុកទ័រក៏បានដកកំភ្លើងបាញ់ទៅលើឆាលមួយគ្រាប់ភ្លាមៗ
Hai Daniel có bán xua tờ quát thả hẹt ấy dùm lạp kì. Hai hẹt ấy bán lẽ băng rương nâng màu rồi hôn. Doctor có bạp tha viên mình toàn đọc bê đã kê trở đăng. Bru có chong oi mà nụ ạc rõ đôi chì cho lùi plon nửa khăn ông phúng trở mà nụ chọ dùm lạp. Daniel có khăn nâng doctor dàng khlắng. Bru thả kê kết tha lộ doctor có bông tại bọc luôn đầm bây bà bà nọ. Hai chụp này Stephen kê có bán chi xe mà rô y va đọc tè tè mà đón. Hai kê có bán họ chô mà không mình tốt để thua ở niềm phía nhẹ. Hai kê nạp liềm nắng kê có chong chạm niềm tè mà đón bưu tài khơi ngăn lõ. Vốn tái có trơ niềm dục sạp sạch mũi mà chạm chom cái nón. Hai đền nhé có bán chô mà đo là mốm nâng bà dụt khí nếp liềm phía. Mùi xin tú Eva của bạn sẽ ra cho bộ kê chốt bởi dụt khí nế nâng bạp ở Stephen trên tờ vinh. Hay là trên tam dùm đuôn mình chọn thế cứ chọn trên tam bằng ui. Bạn tỏ mó Daniel của bạn hỏi côn của bật mùi tạo Eva nâng bạp niêng tha bà sân chia cho chọn chôn một bài niêng trở vô của bật nắng mà chạy ở trong bài đồn vía. Hay viên nâng slap. Bạn tỏ mó Daniel của bạn rốt trên một vinh tặng chư chạp. Bố kê đăng khuôn tha bà kê khai chi cho ai nâng cực rộng viên một bàn để thua ai Eva nên mình cực thân nạ. Sở bê đọc tơ gầm bông tài xoay rô kê phong đá. Hai mùi dân tu khói móc sở bê Stephen lùi viên các bà kê bị khói ở dân lọc bạc tư. Nào bê dục lãng Stephen của bàn chạp kê vô mà chóng đầm bây bằng hai nhoi nẹ phúm bàn đăng thả kê chi mà nuôi cho bật bà con. Chùm này Eva nên của bàn rốt mà mơ phong đá. Hai Daniel có sợi bạp ở cực khí rốt chanh tư. Kê nâng ai xâm lạp cực khí tầng ơ. Nâu bê đai bà chan bình vũng. Daniel có chạp đàm bà khai tư chì cho bìm bìm. Hai kê có bàn sợi bạp ở Eva rốt cho tập nông bà bà hía. Nâu bê nâng Eva có stu rốt cho tập nông bà hía tay mà đón. Hai mà đai rồi bỏ Daniel có bàn rốt chanh mà khuất cực khí. Cũng ai bánh con bà con. Bà cực giang chì cùng hò niên. Đai là bộc rồi bỏ kê bàn chlong bư chì cho. Tớp niên gạt con máu khai chì mà nuôi cho bạp nâng. Hai bần to máu Daniel có bàn ruột bì chù vã. Hai cậu bao tờ rô tam y vã. Bè nắng bộ kê cậu manh. Hai sạp tại trời mặt đai rồi bỏ Daniel để thua ở niếng sạp phim phim tại mặt đoàn tư. Daniel có bàn khăn nhàng khăn. Có sùm lạp nẹ đại bánh mặt đai kê nắng ôi sạp phim phim phong đá. Chụp này Stephen có gồm phông tại tam rô y vã. Bần to móc kê cậu bàn chạp bàn niếng. Nâng ôi dô mà còn lại mùi rôn chăm Daniel chôl mau. Hai mùi xin tu cỏi móc. Daniel có trời Stephen chạp bao đôi chì sưu lăng mềm tên. Hai Eva nên khơi bạp nâng nên có bàn chó ngol. Hẹt ấy bàn chì kê miên cùng lăng bạp nâng. Đại tam bật nú cứ Stephen cứ chì bày xa chì chủ chìm. Đại kê nâng tam xùm lạp ổng bô mà nuôi chủ chó nâng rộp rôi chân nam mò hai. Bần to móc bố kê tàng pi của bàn chạp đàm bật dụt khí đàn đàm dục Eva tay mà đong. Hai bần to mó Daniel có bàn chạp đàm rốt bồng viên đàn kế. Mùi dân tú kê có bàn họ mọc hàm dàng ná có nơi ta mình chân nè Stephen. Khi nạ bê đai cầm bông ô đai Eva tứ. Daniel có bàn họ mau mà đón tiết. Thôi Stephen họ phang tụt chung chỉ mùi nàng chơi xuôi phim phim. Hai bần to mó Eva có bàn rơi vô côn cầm bắt. Bần tay niêng phía diêm đi dây bình vô đòi cái đầy xà lanh rồi bỏ niêng châm của Daniel. Nâng bà bòi kê nâng riêng cực rôn khuôn anh. Phim phim nâng doctor có bàn chanh mục máu. Nâng xa rai cho Daniel cực cho. Để thua ở Eva niêng chó ngọt bởi thầy kê ai bình chia Daniel bàn. Đòi xa tài niêng đăng rương át cầm băng rồi bỏ kê tràn phê. Doctor có bàn bình chia Daniel xâm lạp niêng chào tèm đông. Bần tay Daniel bài chi mình thua tam doctor bình chia nô tế. Hai lục doctor có bàn đọc cầm phương bàn niêng đòi khuôn anh. Bần tay có bàn chal mà chui toàn. Đài chal nâu bình toàn sạp tế bởi thầy kê bàn ai gà bì cổ bọc chui. Hai cổng rồi bỏ chal có bàn mà chụp chung khí tầng ó. Sở bê đo bà chan bình vông rồi sạp tứ. Riêng cài rồi bỏ Daniel có chạp đàm bài màu chì mà nụ thòm ở đà vinh. Khá nạ kê cổ khí chung tật Daniel. Eva có bàn nòng vò bộ kê ở đó lên Daniel tư. Đòi niếng á an tha ai mưa thai kỳ bàn. Hai tì bằng phót chào của bạn đó ai cả vô mà ôi Daniel. Nâng bằng tông xe co nẹ bằng mạnh cho chọ rồi bỏ quát tại ôi kì. Nâng nì dây tha đòi bê đại quát trâu bà khôl vía ôi tơ nẹ đại quát trong bà khôl ôi hai. Bằng tòa mắt Daniel của bạn xua tự Eva tha ôn bà khó tê tha nâu mượt thai bông. Niếng cơ tọc bênh tha ôn khai tại bóng đánh ôn chân nhau chân ngay mà đón tiết. Hai nơi bê đại cha đào chân mọc vĩnh. Có chút chứ mùi nâng nẹ trâu chlong bư chứ chó. Chá gọt đã mùi cọp kết tích bà tay mà đong. Bạn xô mà con bì ẩn mình nằm thí. Xôm chun bô nẹ tặng ọc nia rụi phật bì chùm ngư COVID chẳng rai ní phóng. Xô mà con.